Sau đây, bọn ôn đầm năng bị xe thiệt hời. Bạn tốt bị giúp mình đi. Cả bà cuộc. Rồi bọc cửa Manchester City. Bà đại bàn đã tuôn chơi chùm nha. Lưu cửa bà tốt Wolverhampton Wanderers. À lấy giúp thầy tất ní. To mùi cụ thiệt hời. Xôm chùm riêng chú đón fan fan. Chìm bị xe fan Arsenal là bạn. Lý nghĩa đi. Là mong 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 bổng mùi lý nghĩa. คือក្រុមបាល់ទាត់ប្រែនហ្វតប្រកួតជាមួយនឹងអាសេណលនៅហានអាមីមានការផ្សាយអឺអធិប្បាយផ្ទាល់នៅក្នុងហាងតែម្ដងប្រែនហ្វតដែលធ្លាប់ឈ្នះក្រុមបាល់ទាត់មែនឆេស្ទើយូណៃតេដរហ័សនាមថាឃុំយ៉ាក់នោះបាទតិចបីសាចបានដល់ទៅបួនគ្រាប់នោះតើទៅតិចកំភ្លើងធំបានដែរទេនេះជាដំណឹងដល់បងប្អូនដែលចូលចិត្តទស្សនាបាល់ទាត់ មកពុំមួយគឺល្មមតែម្ដងបាទហើយជាពិសេសគឺแฟนๆរបស់ក្រុមអាតតអាសណលសូមមកកាន់ហានាមីពិធីករនឹងអធិប្បាយជូនបាទផ្ទាល់មានខ្ញុំមានក្រុមការងារ MSO នៅហានាមីផ្ទាល់តែម្ដងអញ្ចឹងដូចខ្ញុំវិញយើងហូរសប្បាយមែនទែនបងប្អូនខ្លះគាត់មើលចប់ពីแมนซิตี้គាត់ឆ្លងមើលទៅដល់ដតមិនចប់ពីដតមិនគាត់ឆ្លងមើលទៅដល់ក្រុមស្ពឺទៅទៀតបាទគាត់សប្បាយចិត្តនោះបាទ អញ្ចឹងជំនាញនេះគ្នាដែរកាលណាអាសណលលេងចប់ជាមួយแบรนด์ហ្វតហើយបងប្អូនអាចទស្សនាខ្ញុំឃើញមកអាចទស្សនាក្រុមសេវីយ៉ាដូចអេស្ប៉ាញបានបាទហើយឬក៏មានមកគូទៀតបាទគូដូចជាជូវិនទូសជាមួយម៉ុងសាក៏មានដែរបាទក៏មានដែរបាល់អ៊ីតាលី បាល់អ៊ីតាលីអញ្ចឹងបងប្អូនអាចមើលបន្ទាប់ពីបាល់អង់គ្លេសហើយអាចមើលអេស្ប៉ាញក៏បានមើលអ៊ីតាលីក៏បានគឺមានជូនដល់បងប្អូននៅហាណាមីបាបឃ្យូបាទអញ្ចឹងតើទីតាំងនៅទីណាបងប្អូនដែលស្គាល់ហើយក៏បានស្គាល់ហើយបងប្អូនដែលមិនបានស្គាល់សូមចុចលើលីងខាងលើបាទលីងខ្ញុំបានដាក់នៅលើចំណងជើងនឹងដែរដើម្បីបងប្អូនបានចុចលីងនឹងទៅអាចចូលតាមផែនទីមើលបានអញ្ចឹងគឺងាយៗទេបើជា បើយើងជិះពីមុខផ្សារថ្មីយើងបងពីផ្សារតាប៉ាងទៅទៅត្រង់រហូតដល់នេះឃើញអីឆេញខ្វែនឹងក្បែរដែរក្បែរដែរទីលានបញ្ជាតបតៃបងប្អូនស្គាល់សាលាចិនណាបាទសាលាចិនពីដើមឡើយនេះជួបគ្នានឹងសាលាចិនហើយអញ្ចឹងកុំភ្លេចណាបាទម៉ោង3បងប្អូនមួយល្ងាចនេះបាទបងប្អូនល្ងាចនេះជួបគ្នានៅហានាមីបាទមានការអធិប្បាយផ្ទាល់របស់ក្រុម បាល់ទាត់អឺអាសណលបាទប្រកួតជាមួយនឹងក្រុមបាល់ទាត់ប្រែនហ្វតជួបគ្នាល្ងាចនេះបាទជួបគ្នាល្ងាចនេះទៅមុនហើយភ្លក់អាហារឆ្ងាញ់ៗរបស់ហានាមីបាប៊ីឃ្យូផងអរគុណបាទជួបគ្នាជួបគ្នាថ្ងៃសៅរ៍ទី18